កូនបំណុលប្តឹងម្ចាស់បំណុលទាមទារយកកិត្តិយសត្រឡប់ទៅវិញសួរថាបានកិត្តិយសត្រឡប់ទៅវិញទេអត់ទេកាន់តែថោកកាន់តែឲ្យគេស្អប់ស្អប់សន្តានដែលមិនមានភាពទំនួលខុសត្រូវចុះម្ចាស់បំណុលផុសរូបគេខុសអត់ខឹងគេមិនសងលុយទៅផុសរូបគេខុសអត់ចាខុសគាត់ខុសប៉ុន្តែមនុស្សខ្លះហាបងប្អូនផ្លូវច្បាប់កជួយអត់បានដែរណាជួយអត់បានទេអ្នកខ្លះអាងខ្សែអាងខ្នងអាងស្គាល់គេអ្នកធំអ្នកធំផ្លូវច្បាប់ជួយបានប៉ុន្តែវាប្រើពេលវេលាវែងឆ្ងាយយូរណាស់តែតែមនុស្សប៉ះមនុស្សដែលមិនមានចិត្តចង់សងគឺវាមិនសងតែហ្មងបងប្អូនខ្ញុំនឹងឲ្យបាត់ពិសោធន៍ចងការ6ឆ្នាំហើយណាបងប្អូនពី2020មកដល់2026តាំងពីអាយុ20ជាងដល់រហូតអាយុខ្ញុំ30ជាងហើយគេតាំងពីគេមិនតាន់មានកូនឥឡូវគេកូនកូនគេធំចូលរៀនទៀតហើយគេកំមុំកំមុំកន្លោះអត់តាន់សងខ្ញុំផងអាហ្នឹងមិនវិញចាំខ្ញុំសងឥឡូវលេខទូរស័ព្ទក៏តាក់ទងអត់បានប្លុកយើងចោលទៀតចាំសងណាចាំសងគេអត់បានកិច្ចវេះទេគេសងតាសងក្បាលវាស្អីអញចាស់ចិត្តងាប់ឯងមិនតាន់ឃើញលុយផងត្រូវចាំថានៅពេលដែលអ្នកពិបាកជាងគេបំផុតសំបីតាម៉ែខ្លួនឯងសំបីតាបងប្អូនតងសុកតែមួយណាគ្មានលទ្ធភាពក្នុងការជួយនៅពេលដែលអ្នកមានបញ្ហាផងអ្នកដតីនេះលុយគេនៅធនាគារសុកសុកបានការប្រាក់ដែរតាតិចក្តីច្រើនក្តីក៏គិតលុយគេមានក្តីសុកលុយក្នុងធនាគារមកអូនណាបងខ្ចីលុយណៃចេះបងកុនចេះចេះចេះឥឡូវណៃយកការហ្មងគិតការបងប៉ុណ្ណឹងទៅអត់អីទេបងយកទៅដោះស្រាយហើយបងនឹងសងអូនវិញហើយចុងក្រោយពេលបានលុយគេទៅទៅស៊ីចាយហឺហាដោះទាល់ខ្លួនឯងរួចខ្លួនបែរជាបកមកខំម្ចាស់បំណុលដែលគេខំប្រឹងជួយយើងណាត្រូវដឹងថាលុយមិនស្រួលរកទេបងប្អូនបងប្អូនដែលកំពុងតែមើលវីដេអូខ្ញុំហ្នឹងស៊ុំស្រួលអ្នកខ្លះកំពុងតែធ្វើការគេផងអ្នកខ្លះកំពុងតែលក់មីអ្នកខ្លះកំពុងតែលក់ចាប់រួយអ្នកខ្លះកំពុងតែធ្វើការក្រុមហ៊ុនកំពុងតែមើលវីដេអូខ្ញុំចំណាយទាំងពេលវេលាទាំងសុខភាពដើម្បីអីលុយហេតុអីបានជាចៃគេមិនសងគេហើយរួចតែពេលគេគម្រាមផុសរូបខឹងគេខ្ញុំមិនមែននិយាយក្នុងនាមថាហែមម្ចាស់បំណុលទៅកាន់ជើងអត់ទេឥឡូវបើបងប្អូនមានលុយទៅឲ្យគេខ្ចីអត់ហ៊ានស៊ីណាខ្លួនឯងណាដូរឡានមិនហ៊ានដូរទិញស៊ីមិនហ៊ានស៊ីលុយខ្លួនឯងសោះរកបានអត់លុយខ្លួនឯងសោះអត់ហ៊ានទេអត់ហ៊ានហូបឆ្ងាញ់ឆ្ងាញ់អត់ហ៊ានស្លៀកពាក់ថ្លៃថ្លៃហ៊ានទិញទេណាពេលដែលកូនបំណុលគេមកអូនអើយលាយឡំនឹងការអាណិតលាយឡំនឹងការដែលយើងអាចបើដាក់គាត់ចំណេញជាងធនាគារផងមែនទេទៅឲ្យគ្រាខ្ចីណាមួយក៏ជួយគ្នាបានប៉ុនដែរណែបានប៉ុនផងបានការទៀតបានការប្រាក់ចាយទៀតលើសពីធនាគារតិចតួចគេដាក់ឲ្យតែមានណាមានគិតកុនប៉ុនគេអញ្ចឹងណាបែរជាខឹងម្ចាស់បំណុលទានោះទាទានោះទាទានោះទាហើយចាប់បើយើងវិញអាយើងអ្នកខ្ចីគេនេះនេះអាអ្នកក៏អាកូនបំណុលនេះមានលុយទៅឲ្យគេខ្ចីឲ្យគេអត់សងអារម្មណ៍បែបម៉េចវាមិនដែលព្រះទេណាខឹងលុយតែគ្នាហ្នឹងរាប់ខែរាប់ឆ្នាំហីមកឲ្យក្តៅក្រហាយមកឲ្យខឹងមិនណាចឹងត្រូវចង់ចាំថាអ្នកដែលខ្ចីលុយគេមិនមានចិត្តចង់សងណារកស៊ីមិនមានទេកាន់តែដុនដាបរកបានប្រមាណចេញប៉ុណ្ណឹងតួតែផុតបដាសាផុតការដាក់ទំនាយផុតអាដែលយើងបានសាងអំពើអាក្រក់ហ្នឹងត្រូវដឹងថាលុយជាកម្លាំងញើសឈាមរបស់គេយើងខ្ចីគេយើងត្រូវសងគេមនុស្សដែលខ្ចីគេមានចិត្តចង់សងខ្ញុំប្រាប់ទៅមួយថ្ងៃ1000ខ្មែរខ្ញុំមិនជឿថាអ្នកនរគ្នាអ្នកដែលជពាក់គេមិនសងនេះអត់មានលុយឲ្យគេទេខ្ញុំមិនជឿទេខ្ញុំដល់ថ្នាក់ឲ្យកូនបំណុលខ្ញុំមួយខែសងខ្ញុំតែ1រៀលទេឥឡូវវាមិនឲ្យខ្ញុំផងអត់ឲ្យខ្ញុំទៅសួរខ្ញុំផុសរូបអត់កម្មពីឯងយកទៅណាជាតិក្រោយខ្ញុំមានខ្ញុំបំរើឯងអូមានអ្នកបោះផ្ទះមានជូតផ្ទះមានអ្នកបញ្ចុកបាយបញ្ចុកទឹកព្រោះអ្នកទាំងអស់ហ្នឹងជពាក់ខ្ញុំអត់ផុតទេមួយខែ1រៀលសងខ្ញុំទៅបីមួយជីវិតខ្ញុំគាត់សងមិនអស់យ៉ាងណាក៏បានសងខ្ញុំដែរឲ្យផុតកម្មពីអត់ទៀតអត់ទៀតចឹងអាភាពឈឺចាប់ហ្នឹងបងប្អូនខ្ញុំឃើញព័ត៌មានផ្ទុះខ្ញុំចង់តែចាញ់ទេខ្ញុំខ្ជិលខ្ញុំស្ងាត់មួយថ្ងៃខ្ញុំអត់ខ្ជិលនិយាយខ្ជិលអីទាំងអស់តែពេលខ្ញុំមើលក្នុងក្រុមបងស្រីខ្ញុំគាត់ឆាតមកតាំងក្តៅដាក់មួយចោះបងប្អូនណានៅពេលដែលបងប្អូនពិបាកបំផុតមនុស្សនឹងជួយយើងណាទោះបីជាគេយកការប្រាក់ម៉ានក៏ដោយបើយើងខ្លាចខាត់ណាបងប្អូនខំប្រឹងរកលុយសងគេឲ្យលឿនទៅកុំឲ្យវាខាត់ពេកកុំឲ្យវាអស់លុយច្រើនពេកព្រោះអាពេលដោះទាល់បងប្អូនមិនដឹងដល់ណាបានទេគឺមានតែម្នាក់ហ្នឹងតែជួយយើង អ្នកជពាក់លុយគេឲ្យប្តឹងណាស្ដាប់តាសម្ដីលោកផែងវណ្ណៈទៅធ្វើឲ្យខួភ្លឺហ្មងខួលែងមានស្លែកាន់ណា ស្ដាប់តាសម្ដីលោកផែងវណ្ណៈទៅចពាក់គេអត់សងទេទុកលុយទៅប្តឹងមេធាវីណាអឺធម្មតាមេធាវីគេទៅប្តឹងឯងគេមិនធ្វើការខាងហ្នឹងប្រយោជន៍ថែមទៀតណាប្តឹងហ្នឹងបើគេផុសរូបចឹងឯងប្តឹងហ្នឹងប្តឹងមិនបានលុយមេធាវីហើយថ្ងៃដែលប្តឹងវាមិនអស់លុយអាចจะពាក់គេមកត្រួតឯងអស់លុយទៅមេធាវីមកត្រួតទៀត អាចពាក់គេនៅតែចពាក់អញ្ចឹងហើយចូលថ្ងៃទៅប្តឹងមេធាវី3ហ្នឹងឲ្យ1 2000ឧទាហរណ៍ហើយចូលបន្ទុក2000ហ្នឹងសងគេម្ដង2000ម្ដង1000ម្ដង2000វាមិនអស់ហ៎ហើយក៏ភ្លើម៉េះមីខួកាន់ស្លែ នៅមិនទាន់ចប់នោះទេរឿងរ៉ាវជំពាក់លុយមិនសងដែលកំពុងតែផ្ទុះការវិញញែកពេញបណ្ដាញសង្គមបងប្អូនដឹងហើយថាតារាជើងចាស់បាទញឹមចន្ទថនបានខ្ចីលុយគេហើយក្នុងនោះម្ចាស់បំណុលបានទម្លាយថារយៈពេល2ឆ្នាំមកហើយលុយ6000ដុល្លារមិនទាន់សងហើយក្នុងនោះបាទតារាសម្ដែងជើងចាស់ញឹមចន្ទថនក៏បានជួយមេធាវីឲ្យប្តឹងទៅម្ចាស់បំណុលផងដែរឥឡូវនេះរឿងកាន់តែក្តៅទៀតហើយរឿងមិនទាន់ចប់ទេបានរៀលដាលទៅដល់កញ្ញាសឹមថៃណា ក្នុងនោះដែរកញ្ញាសឹមថៃណាមិនទុកយូរទេបាទបាននិយាយបែបនេះបាទទៅកាន់តារាសម្ដែងជើងចាស់ញឹមចន្ទថនបងប្អូនទាំងអស់គ្នារឿងកាន់តែវែងឆ្ងាយហើយបងប្អូនវែងឆ្ងាយដោយរឿងភាគឥណ្ឌាអញ្ចឹងដូច្នេះចង់ដឹងបាទចូល share ចូលស្ដាប់ខ្ញុំបាទនឹងលម្អិតរឿងនេះថាតើកញ្ញាសឹមថៃណានិយាយអ្វីខ្លះជាមួយនឹងតារាសម្ដែងជើងចាស់ញឹមចន្ទថន ប៉ុន្មានថ្ងៃមកនេះមហាជនអ្នកលេងបណ្ដាញសង្គម Facebook ជាពិសេសអ្នកនិយមតាមដានព័ត៌មានសិល្បៈច្បាស់ជាបានជ្រាបមកហើយពីរឿងរ៉ាវរបស់តារាជើងចាស់ញឹមចន្ទថនពាក់ព័ន្ធនឹងរឿងលុយកាក់ញឹមចន្ទថនត្រូវបានម្ចាស់បំណុលបង្ហោះរូបភាពនិងទំនាយថាតារាស្រីជើងចាស់រូបនេះបានជំពាក់លុយបន្តបន្តប្រមាណ6000ដុល្លាររយៈពេល2ឆ្នាំមកហើយមិនព្រមសងសរយ៉ាងណាមិញសារទំលាយនោះដែរក៏ត្រូវបានលុបចោលបន្ទាប់ពីញឹមចន្ទថនបានឲ្យមេធាវីចេញលិខិតអញ្ជើញម្ចាស់បំណុលមកដោះស្រាយដោយសន្តិវិធីនិងឲ្យលុបរូបភាពរបស់កូនក្តីរបស់ខ្លួនក្នុងរយៈពេល24ម៉ោងការចេញលិខិតពីមេធាវីនោះបានធ្វើឲ្យផ្ទុះការជជែកវែងញែកយ៉ាងខ្លាំងលើបណ្ដាញសង្គម Facebook ដោយលើកឡើងថាម្ចាស់លុយមកត្រូវកូនបំណុលចង់ប្តឹងទៅវិញមានលុយមិនសងតែបែរជាយកលុយទៅជួលមេធាវីនិងខ្លះនិយាយថាមិនសងគុណដល់ម្ចាស់បំណុលតែបែរជាយកលុយខ្ចីទៅជួលមេធាវីប្តឹងម្ចាស់បំណុលឡើងតុលាការទៀតជាដើមដោយឡែកងាកមកសម័យខ្លួនគឺតារាស្រីញឹមចន្ទថនឯណេះវិញក៏បានចេញមុខបកស្រាយរឿងឲ្យមេធាវីជូនដំណឹងទៅម្ចាស់បំណុលដោយលើកហេតុផលថារឿងលុយជំពាក់ជារឿងផ្សេងឯការបង្ហោះរូបនាងធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់នាងជារឿងផ្សឹងយ៉ាងណាមិញពាក់ព័ន្ធនឹងរឿងលុយកាក់ដែលញឹមចន្ទថនបានជំពាក់ម្ចាស់បំណុលនិងត្រូវដោះស្រាយយ៉ាងណានោះនៅមិនទាន់នឹងច្បាស់នៅឡើយនោះទេដោយគិតមកទល់ពេលនេះតារាស្រីជើងចាស់រូបនេះកំពុងទទួលបានទាំងការប្រតិកម្មនិងការផ្ដល់កម្លាំងចិត្តពីមហាជនក៏ដូចជាអ្នកនៅក្នុងរង្វង់សិល្បៈជាស្ដែងក្នុងនាមជាមិត្តស្និទ្ធស្នាលដើរលើវិថីសិល្បៈរួមគ្នាជាច្រើនឆ្នាំនោះគេបានឃើញកញ្ញាសឹមថៃណាក៏បានមហោសារលើកទឹកចិត្តដល់ញឹមចន្ទថនឲ្យបន្តដំណើរនិងទទួលយកការពថាញ៉ាំបាយហើយជុលគេងធម្មតាទៅបងរឿងបានកើតឡើងហើយត្រូវបើកចិត្តទទួលយកហើយប្រើគ្រប់វិធីដើម្បីស្វែងរកដំណោះស្រាយដ៏ល្អ។